우리가 전에는 사실 그 쉬는 거, 노는 거 이런 게 죄 짓는 것처럼 느껴질 때가 있었어요. Kalau api manaไปการไปยืนสิบล้านเราไปยืนเป็นแรงเอ็นจังนั่นคือมีแต่หาตุ่มหลอกมวยแต่ยังกระทันนั่นจีบกันแต่ยังก็ว่างจัง 늘 새벽 예배 하던 사람이 오늘날 새벽 예배를 실수로 빠질 수 있잖아요. trước đôi nhẹ là tay tay ở mà cái ta để thành biệt lư cho nó bên nên chuyên ca ở bên nam mũi ở khó khăn bàn màu 그럴 때는 늘 하던 사람이 이제 새벽 예배 빠지니까는 하루 종일 뭔가 불안해. chúng ta nhẹ là tay để mau để thành biệt lư roi cả đòn hay đọc về khó khăn đó mà thứ này nhưng phải vừa với mũi tay thể được mình cầm vào ròn rồi 교통사고가 날 것 같아. để chúng ta bước chiều ăn mình nên bước cho nó cho cả lan vậy đó 뭔가 안 좋은 일이 생길 것 같아. mà tôi đi theo cái ăn mình đường quay đi về ở lò cả là 근데 진짜로 안 좋은 일이 생겼어. tôi thích bất chỉ mình đường ở lò cả là mấy 그러면 스스로 인정을 해요. thì tới có tôi score đòi luôn này 내 이럴 줄 알았어. đòi này thay vì một cái trắng 내가 하나님이라도 나 같은 놈한테 벌 주실 거야. bữa sau này phim trực tiếp phim có nên đã tô một căn nữa để được nhiều 그래, 벌 받았다고 생각을 해요. nhưng chắc một cái nên cái gì cả đã tô 특히 이제 교회 중직자가 되면 그게 좀 심해져요. hay chụp sát thiết cái này tập này thì không làm chuyện đúng tức cái này không ngồi chuyện đúng tiệt 목사 선교사는 더 심해지고요. hay dùng bé cái chốt cái này không ngồi chuyện tiệt vô cả cái 그래서 목사님들은 금요일부터 이제 비상 체계로 딱 들어가요. để chúng ta cái thà dùng bé từ cái đặc biệt ngày sắp tới đó từ chầu được nòng cả đặc biệt là ngồi hay còn bên cả đây xong chân 그래서 한국 교회에서는 옛날부터 금요일 날, 토요일 날은 목사님한테 전화하면 안 된다. chúng ta trong trường hợp cái cà phê muốn ở trên ngày sau ngày sáng từ ở ăn nhặt tây từ cùng về đây 왜냐면 주일 예배 준비해야 된다는 거죠. cho nên là vô tha từ riêng trong từ cả thời bài rồi cùng ngày tết 근데 그 분위기가 굉장히 아주 살벌한 분위기예요. công tác như kia bài giảng cái mùi về hạ bài đôi chiều được thả ở bên cạnh này đó sự có thôn là bài nâng cơ cảnh trắng 그리고 목사님 자신도 바짝 긴장을 해요. 그래서 bây giờ cái đường cái tôi luôn ấy cùng bên cạnh thời đại 그래서 다른 스케줄 하나도 이제 잡질 않죠. trong tết ban chiều mình chập cả thể vậy chẳng 여러분 진짜 하나님이 우리를 그렇게 고생을 시키겠습니까? trong khi ta cơ tha bây giờ chấp rồi vợ ở cuối giờ khi mình cả đã này chẳng 그냥 여유가 없는 거예요. admin là vậy để chỉ cả ta sẽ phép 늘 뭔가 긴장을 해야 돼. người ta tìm mình cà phê rồi ấy mùi hậu 그러니까 여유가 없으니까는 누림도 없죠. 그래서 admin là sẽ phép nhất có mình ai đi đây chỉ một bài 아주 굳은 각오를 하고 아주 그냥 이렇게 막 결심을 하고 이렇게 해야 돼요. chúng ta cứ chơi để vợ đòi ta để có đặt nha chấp ta để cái hậu anh cứ chơi để phơi ban chơi để trong nó 그러니까 이 많은 목사님들이 이 쉬는 거를 잘 못해요. để chúng ta ban bị thay mình cùng với cha là con mà ai học sum ra ban thì 어떤 교회에서 체육대회를 하더라고요. hay chụp po trong chụp class chắc cứ chơi cái này 또 이제 야외 예배도 가기도 cái 하고요. này như ở America là thật kỳ lạ rồi có từ khăn trai tôi 네, cái 이제 산으로 우리처럼 이제 산으로 야외 예배 간단 말이에요. chúng tôi chỉ cô dân hay dân đây lồng chân tết coi dân mình cắt mình cũng 근데도 목사님은 넥타이 메고 와. ta lồng về bất cứ tới tiền ở bẹt quạt cò rồi 아, 체육대회 하는데 무슨 양복을 입고 와요? ấy người ta từng lại hết brand hay đây bẹt ai thành acrosay mà 그리고 이제 새벽 예배가 되게 부담이 되는 거예요. mình tới quay để người ta ăn thành phần cung này biết lư chắc tôi mình à 그래서 좀 우스갯소리이긴 한데 목사님이 이제 새벽 예배 때문에 늘 밤에 주무실 때 넥타이를 메고 주무신대. ai dân tới người ta thà bây giờ đưa mua để kinh để thành đây sao hiện tại cứ không biết là một cái đệ tử ăn thành để biết lư chẳng hạn người ta để bẹt quạt coi chắc hay gì vậy 만약에 여러분들의 아들 딸이 그렇게 늘 긴장하고 있으면은 엄마 아빠 마음이 어떻겠습니까? nên là khi bây giờ chị mình công tác con trai tay thì mình cả để phơi đuôi chân là hồi đó chống chặt tập chặt ở cục này càng mệt này 우리 강덕구 장로님 아들 에반이가 맨날 우리 아빠 전기세 잘 내고 있나? 이런 거 맨날 걱정하면은 그게 효자애 아니에요. chứ người ta bây giờ kia là để ban đầu chỉ còn có rồi chặt tung ở khăn quạt để tay thì rồi thấy ôi tao cục những bàn bong thay cơm cái hơi nó anh nói chứ tao mình chỉ còn cặp nhúm 우리가 하나님 걱정을 해줄 때가 참 많아요. chứ mình phải về cho nó tại dương từ bà rong tiếp đi 여러분 진짜로 이거를 오해하지 말고 잘 들으셔야 thì 돼요. đó thế ở sân của mày cái thằng sân tao bị ban o hay của mày cất phân chỉ lòng sao 잘 쉴 수 있어야 돼요.
ត្រូវតែអាចសម្រេចឲ្យបានល្អ 그리고 노는 걸 잘 놀아야 돼. ហើយការដែលលេងត្រូវតែលេងឲ្យបានល្អដែរ 먹는 것도 잘 먹어야 돼. ហើយការដែលញ៉ាំក៏ញ៉ាំឲ្យបានល្អដែរ 이 세상 속에 하나님이 모든 것에 대한 관리자예요. អញ្ចឹងនៅក្នុងគេថាលោកកាយមួយនេះគឺព្រះជាម្ចាស់ទ្រង់ជាអ្នកដែលមើលគេថាថែទាំគ្រប់គ្រងរបស់អ្នក 하나님이 세상을 움직이고 역사를 움직이잖아요. ព្រះជាម្ចាស់ដែលយើងដឹងហើយទ្រង់គឺជាអ្នកដែលមានការដែលធ្វើឲ្យមានការផ្លាស់ទីខាងដីនេះហើយជាអ្នកដែលគេថាធ្វើការ 누구를 중심으로 움직이는지 아세요? យើងដឹងថាព្រះអង្គមានការដែលធ្វើផ្លាស់ទីរបស់នឹងទៅដល់ចំណុចស្នូលទៅកាន់អ្នកណាគេ 영화하고 똑같아. អញ្ចឹងដូចវាដូចរឿងភ័ក្រកុនអញ្ចឹងណា 모든 영화는 주인공 중심으로 모든 걸 돌아가. 모든 게 គ្រប់ 돌아가요. ភាពយន្តទាំងអស់ណាវាដែលសាច់រឿងវាដំណើរការទៅនឹងដល់ទៅកាន់តួឯងហើយ 근데 이 주인공은 굉장히 위험을 더 많이 겪어요. តែតួឯងហ្នឹងគឺជួបប្រទះជាមួយនឹងរឿងដែលគ្រោះថ្នាក់នេះច្រើនជាងគេ 이렇게 문제 위기 갈등이 되게 많아 주인공은. ហើយតួឯងហ្នឹងគឺមានបញ្ហាឬក៏ជួបនឹងរឿងវិបត្តិអីជាច្រើន 그게 많아야 영화가 더 재밌어. អញ្ចឹងកាន់តែមានអស់នឹងច្រើនរឿងកុនដូចថាភាពយន្តហ្នឹងវាកាន់តែមើលទៅវាល្អមើល 그리고 예상치 못한 돌발 상황, 뭐좀 어려운 말로 말하면 복선 어떻게 될지 모르는 그게 늘 깔려 있어. ហើយគឺថាវាតែងតែមានរឿងមួយដែលថាចង់វាថាវាតទៀតវាទៅជាយ៉ាងម៉េចអីហ្នឹងវាតែងតែមានទាំងអស់នឹងច្រើន 근데 그게 막 이리저리 꼬이고 복잡하게 얽히고 있으면은 영화가 더 재밌어. នឹងកាលណាតែវាមានភាពបាត់បាយនោះក៏វាជាប់ជាពាក់អីវាប្រតិគ្នាអញ្ចឹងរឿងនោះវាគួរឲ្យល្អមើលកាន់តែខ្លាំង 근데 중요한 거는 영화 속의 주인공은 절대 망하지 않아요. ណាអ្វីដែលសំខាន់គឺថាតួឯងនៅក្នុងរឿងកុនហ្នឹងភាពយន្តហ្នឹងដាច់ខាតអត់ត្រូវវិនិច្ឆ័យជាដាច់ខាត 근데 그 주인공은 자기 맘대로 하는 게 아니야 또. ក៏ប៉ុន្តែតួឯងហ្នឹងក៏មិនមែនធ្វើតាមចិត្តខ្លួនឯងដែរ 영화 감독이 시키는 대로 해야 돼. អញ្ចឹងគឺត្រូវធ្វើទៅតាមអ្វីដែលគឺថាអ្នកដឹកនាំថតរឿងហ្នឹងជាអ្នកដែលបង្កប់ឲ្យ 미리 영화 감독하고 주인공하고 미리 짜 អញ្ចឹង 시나리오를. តួឯងនិងគឺថាអ្នកដឹកនាំរឿងគឺមានការដែលកំណត់គេថាប្រូឬក៏អីនៅក្នុងការដែលស្ដាយនឹងមុនហើយ 그러면서 이제 시나리오에 대해서 같이 이제 얘기를 나누고 뭐 어떻게 하라라고 이제 한단 말이에요. ដល់និយាយអំពីការថាខ្សែរឿងឬក៏ប្រូនឹងយ៉ាងម៉េចជាមួយគ្នាទៅ 탐 크루즈 같은 경우는요 직접 자기가 비행기 전투기 조종도 막 해. អញ្ចឹងលោកគេថាដែលនិយាយអំពីហ្នឹងគ្រូហ្នឹងគាត់គឺថាពេលខ្លះអញ្ចឹងគឺឲ្យថាបើកយន្តហោះខ្លួនឯងទៅ 영화 속의 주인공은 총 맞아도 안 죽어. ហើយគឺថាតួឯងក្នុងភាពយន្តហ្នឹងត្រូវគេបាញ់កំភ្លើងអត់ស្លាប់ទេ 완전 절대 불가능인데 또 살아나. ហើយទោះបីយើងគិតថាអូអាហ្នឹងគឺវាដាច់ខាតមិនអាចទៅរួចរស់បានទេតែនៅតែរស់រៀនជីវិតបាន 그거를 미리 알고 있어. តែហ្នឹងគឺដឹងមុនហើយថាចឹង 근데 이제 좀 아쉬운 게 하나 있어요. ប៉ុន្តែវាមានអីគួរឲ្យសោកស្ដាយមួយ 영화 속의 주인공은 잘생겨야 돼. អញ្ចឹងតួឯងនៅក្នុងភាពយន្តគឺត្រូវតែសំខាន់ 근데 여러분들처럼 자기 마음대로 생기면 안 돼. តែអត់អាចរូបរាងតាមចិត្តរបស់អ្នករាល់គ្នាដូចអ្នករាល់គ្នាទេ 우리 에반도 가만히 보면은 되게 잘생기긴 했어요. តែបាននេះខ្ញុំមើលទៅរាងសង្ហានោះស្មាតដែរ 근데 영화 배우 하기에는 택도 없어요. 진짜. តែបើសិនជានិយាយពីថាធ្វើជាតួកូនវិញគឺ 아 우리가 이렇게 그냥 보니까 멋있지 사실은 얼굴에 팀워크가 잘 안 맞았거든. ថាដូចគាត់យើងមើលអញ្ចឹងទៅថា 그리고 우리 누도 내가 볼 땐 천하에 내가 노도 내가 볼 땐 천하에 예쁘고 사랑스럽거든요. សម្រាប់ណៅវិញខ្ញុំសម្លឹងមើលទៅកាន់គាត់ទៅថានៅលើផានដែលគាត់គឺអ្នកដែលស្រស់ស្អាតថាខ្លាំងជាងគេហ្មង 근데 미스 캄보디아가 보면은 뭐 이게 말이 안 되거든요. ជាមកទៅស្អាតគួរឲ្យស្រឡាញ់ជាងគេនៅលើប៉ុន្តែបើសិនជាដូចថាវាថាមើលធៀបអីជាមួយនឹងបបកញ្ញាអីចឹងអានឹងយើងបាត់និយាយ 그리고 영화 속의 주인공은 능력이 굉장히 뛰어나야 돼요. ហើយវាថាតួឯងនៅក្នុងភាពយន្តហ្នឹងសមត្ថភាពត្រូវលេចធ្លោ 참 천만다행이에요. ហ្នឹងគេថាវាជាសំណាង 하나님이 내 인생의 감독이야. ដោយសារព្រះជាម្ចាស់ព្រះអង្គជាអ្នកដឹកនាំរឿងក្នុងជីវិតរបស់យើង 하나님이 역사와 우주를 움직여요. ព្រះជាម្ចាស់ព្រះអង្គជាអ្នកដែលធ្វើឲ្យថាប្រវត្តិសាស្ត្រឬក៏ 주인공 중심으로 움직여. ការទាំងអស់នៅលើផែនដីនេះវាកាត់ឡើង 네, 주인공의 조건이 뭐냐? គឺទៅតាមព្រះជាម្ចាស់ហើយផ្ដោតជំនឿទៅកាន់តួឯងហើយអ្នកណាជាតួឯង 이게 참 다행이야. ហើយអញ្ចឹងទៅអានឹងវាជាអ្វីដែលគេថាវាសំណាក់
막 아무렇게나 생겨도 괜찮아. យើងទោះបីជារូបរាងយើងមិនក៏មិនអីដែរ 능력이 없어도 괜찮아. អត់មានសមត្ថភាពក៏មិន 그럼 누가 주인공일까요? អញ្ចឹងអ្នកណាគេជាតួឯក 사람은 외모를 봐요. អញ្ចឹងមនុស្សគេមើលរូបរាងមកក្រៅ 그런데 하나님은 참 다행히도 외모를 안 봐요. ក៏ប៉ុន្តែវាជាការដែលល្អយ៉ាងដូចថាណាស់ខ្លាំងព្រះយើងចាប់រងអត់មើលរូបរាងកាយទេ 이해가 되시죠? យើងយល់បានទេមែនទេ 그러면 그리스도와 하나님 나라의 빛난 사람을 주인공으로 쓰십니다. ហើយអញ្ចឹងទៅអ្នកដែលអាចខ្លាយទៅជាតួឯកបានគឺជាអ្នកដែលជំនឿឡើយនៃព្រះគ្រីស្ទនិងនគររបស់ព្រះ 여러분 사람들은요 영화를 보면서 주인공 말고 엑스트라한테는 관심 없어요. មនុស្សម្នាក់គាត់តែគេមើលភាពយន្តវាមានចំណាប់អារម្មណ៍អីទៅមើលតួរៃរងទេគឺមានចំណាប់អារម្មណ៍មើលតែតួឯងហ្នឹង 영화 감독도 주인공한테만 관심이 있어. ហើយចំណែកឯអ្នកដឹកនាំរឿងក៏មានចំណាប់អារម្មណ៍ដោតទៅកាន់តួឯងដែរ 주인공이 영화를 위해서 연기를 잘할 수 있도록 모든 걸 다 준비해요. ហើយដើម្បីឲ្យតួឯងហ្នឹងអាចសម្ដែងទៅឲ្យបានល្អជាងនោះគឺមានការរៀបចំគ្រប់សពមក 여러분들은 진짜로 망할 자격이 없어요. អញ្ចឹងគឺថាអ្នករកគ្នាវិញយើងអត់មានលក្ខណៈដែលថាសម្បត្តិអីថាឲ្យយើងបានចង់ថានៅសេសសល់អីចឹង 주인공이 망하면은요 영화 끝나는 거예요. អញ្ចឹងថាតួឯងនៅក្នុងភាពយន្តហ្នឹងណា 여러분 성경에 보세요. ឃើញចឹងហើយហើយយើងមើលនៅក្នុងព្រះគម្ពីរ 하나님의 눈길이 어디에 있는지 គឺថាតើព្រះណែតរបស់ព្រះជាម្ចាស់បងគង់តែមើលឆ្ពោះទៅណា 훌륭한 사람한테 있지 않아요. គឺមិនមែនឆ្ពោះទៅកាន់អ្នកដែលអស្ចារ្យទេ 똑똑한 사람한테 있지 ក៏ 않아요. មិនមែនទៅកាន់អ្នកដែលឆ្លាតដែរ 착한 사람한테 하나님 관심 ព្រះជា 없어요. ម្ចាស់ព្រះអង្គមានចំណាប់អារម្មណ៍ទៅកាន់អ្នកដែលមានចិត្តល្អអីទេ 근데 교회 다니는 사람들은 똑똑해라, 착해라, 훌륭해라 이거를 가르친단 ប៉ុន្តែ 말이에요. អ្នកទៅក្រុមជំនុំមិនជាបង្រៀនថាចូលឲ្យមានភាពឆ្លាតវៃចូលមានគេហៅថា 하나님 ការ 거기, ចិត្តល្អឬអស្ចារ្យទេ 하나님 거기 관심 តែព្រះ 없다니까요. ចាំវិញព្រះអង្គមានចំណាប់អារម្មណ៍ទៅអស់នោះទេ 기독교인들이 자기 자식을 훌륭한 사람, 똑똑한 사람, 성공하는 사람 이거를 놓고 기도한단 ក៏ប៉ុ 말이에요. ន្តែគូគ្រីស្ទបរិស័ទវិញបានជាអធិដ្ឋានសម្រាប់កូនចៅរបស់ខ្លួនដើម្បីឲ្យឆ្លាតវៃដើម្បីឲ្យគេថាមានចិត្តល្អជោគជ័យជាដើម 여러분 하나님은요 아주 비참하게 노예로 끌려가고 있는 요셉에게 관심이 있어. ព្រះជាម្ចាស់ព្រះអង្គមានចំណាប់អារម្មណ៍ទៅកាន់យូសែបដែលបានគេត្រូវគេអូសទាញយកទៅធ្វើជាទេសកលយ៉ាងគេថា 여러분 야곱은 거의 사기꾼이거든요. ហើយបើយ៉ាកបវិញសឹងតែអាចរាប់ថាគឺជាអ្នកដែលឆោបអោប 근데 하나님은 야곱이 사기치고 이제 부모한테 사기치고 형한테 사기쳤잖아. អញ្ចឹងគេថាយ៉ាកបនឹងដែលគាត់មានការដែលបោកបញ្ឆោតនឹងហើយក៏គេថាបោកបញ្ឆោតពីចិត្តតង 그래갖고 지금 ពុកដែរគាត់ 외삼촌 집으로 피난 가는 거거든. 몰래 도망가는 거거든. គាត់បន្តមកទៀតគាត់ក៏រត់ពីខ្លួនទៅនៅផ្ទះឪពុកមេ 근데 거기에 하나님이 나타나신 거예요. ក៏ប៉ុន្តែគ្រានោះហើយដែលព្រះជាម្ចាស់បានបើកបង្ហាញអង្គទ្រង់ 거기에 나타났고 사닥다리 환상을 통해서 세계 보고 막 언약을 អ 주셨잖아요. ញ្ចឹងហើយតាមរយៈការជាក់ស្ដែងគាត់បានមកឃើញហើយអញ្ចឹងទៅគាត់បានទ្រង់បានប្រទាននៅសេចក្តីសញ្ញានៃការប្រកាសសាសនាឲ្យលើស្គាល់លោកទៅកាន់គាត់ 그러면서 하나님이 야곱에게 내가 절대 너 안 떠날게. ហើយអញ្ចឹងទៅព្រះជាម្ចាស់បានមានបន្ទូលថាដាច់ខាត់ទ្រង់ម្ចាស់ចេញពីយ៉ាកុបឡើយ 너 20년 만에 돌아올 거야. នៅ20ឆ្នាំក្រោយឯងនឹងបានត្រឡប់មកវិញហើយ 그때까지 내가 한순간도 너를 떠나지 않을 거다. ហើយនៅគណៈពេលដែលថានោះគេថាសំបីទីមួយដែលគ្មានពេលណាដែលអញមិននៅជាមួយឯង 아, 야곱 그 맨날 거짓말하고 부모 속이고 욕심만 채우고 이런 사람 뭐 이쁘다고 하나님이 그렇게 약속을 할까요? អញ្ចឹងព្រះថាយ៉ាកុបដែលគេថាជាអ្នកដែលតែងយកកុហកទាំងគេថាឪពុកម្ដាយទៀតហើយមានការដែលគេផ្ដោតទៅកាន់ខាងសិទ្ធិនឹងអញ្ចឹងគឺថាគាត់ទៅស្អាតគឺថាល្អអីដែលព្រះជាម្ចាស់ព្រះអង្គមានចំណាប់អារម្មណ៍ទៅកាន់គាត់ 야곱은 나중에 이스라엘 될 거거든요. អញ្ចឹងពេលក្រោយមកហ្នឹងឯងដែលយ៉ាកុបបានខ្លាយជាអ៊ីស្រាអែល 야곱은 이스라엘 12지파의 조상이 될 거란 말이에요. ហើយគឺយ៉ាកុបខ្លាយទៅជាគេថាឪពុកនៃអ្នកដែលក្នុងពួកបរទាំង12របស់អ៊ីស្រាអែល 그 야곱을 통해서 하나님이 언약을 성취할 거란 អ 말이에요. ញ្ចឹងទៅព្រះជាម្ចាស់ព្រះអង្គសម្រាប់នឹងសេចក្តីសញ្ញាតាមរយៈយ៉ាកុប 그러면 여러분 요셉이나 야곱이나 뭐 성경의 모든 인물들이 다 그렇거든요. អញ្ចឹងមិនថាទូអង្គយ៉ាកុបឬក៏យូសែបនៅក្នុងព្រះគម្ពីរគឺស្ដីបាត់ហ្នឹង 근데 이 사람들 가는 길에 꼭 빌런들이 있어요. 약당들이 꼭 있어야 했던 게. 꼭 있어야 했던. ក៏ប៉ុន្តែដែលថានៅក្នុងដំណើរមួយរបស់គេថាពួកគាត់ទាំងអស់ហ្នឹងគឺតែងតែមានថាអ្នកដែលដូចថាចូលមកហ្នឹងទូអង្គខ
ក្រក់អញ្ចឹងហើយចេញមកអញ្ចឹង 그리고 언제든지 보면은요 문제 위기 갈등이 끊이지를 않아. ហើយបើសិនយើងមើលទៅគឺតែងតែមានបញ្ហាការជំនួសទាំងអស់ហ្នឹងវាចេះតែកាត់មកអត់ឈប់ឈរ 여러분 그래서 그걸 즐길 수 있어야 돼. ប៉ុន្តែទាំងអស់ហ្នឹងក៏ត្រូវតែអាចនិយាយថាជំនះនៅក្នុងការដែលឈ្មោះទៅបានដែរ 탐 크루즈가 영화를 이제 찍는데 비행기에서 떨어지는 장면이 있어. អញ្ចឹងមានគេថាខ្ញុំស្គាល់ដែលថតរឿងហ្នឹងគាត់គេថាមានទស្សនភាពសាច់រឿងមួយដែលត្រូវធ្លាក់ពីលើយន្តហោះ 근데 시나리오 알고 있거든. ប៉ុន្តែគាត់បានដឹងអំពីគេថាសាច់រឿងហ្នឹងណា 떨어져도 죽지 않고 산다. គេថាធ្លាក់ពីយន្តហោះមកក៏ដោយប៉ុន្តែអត់ស្លាប់ទេនៅក្នុង 그래서 비행기에서 떨어지는 거 두려워하진 않아. អញ្ចឹងទៅគាត់អត់មានភ័យខ្លាចចំពោះការដែលត្រូវធ្លាក់ពីយន្តហោះមក 낙심하지 않는단 말이에요. អត់សង្ឃឹមទេ 여기 바로 미리 보는 CVDIP야. នោះហើយគឺជាអ្វីដែលថា CVDIP ដែលយើងបានមើលឃើញជាមុនដែរ 여러분 그러면은 어떤 문제가 와도 여유가 있거든. ដូច្នេះហើយទៅបើជាបញ្ហាអ្វីវាចូលមកក៏ដោយប៉ុន្តែយើងអាចគេហៅថាមានសេរីភាពអត់មានខ្វល់អាទាំងអស់ហ្នឹង 정말로 힘든 문제가 앞에 딱 닥쳐요. ហើយកាលណាទៅជួបប្រទេសជាមួយនឹងអ្វីដែលជាបញ្ហាដ៏លំបាកដែលយើងប្រមុខ 그래도 그것 때문에 불안하거나 낙심하지 않아. ប៉ុន្តែអត់មានការដែលអត់សង្ឃឹមឬក៏ភ័យព្រួយដោយសារតែបញ្ហាដែលវាចូលមកនេះ 오늘 이제 그걸 살펴볼 거예요. ហើយយើងសម្លឹងមើលសង្កេតមើលចំណុចហ្នឹង 그래서 여러분들의 영안이 열려져야 돼요. យើងត្រូវការបើកភ្នែកក្នុងវិញ្ញាណរបស់យើងឲ្យមើលឃើញ 진짜 기도 드림이 되어져야 됩니다. អញ្ចឹងយើងពិតជាត្រូវអាចរីករាយជាមួយនឹងការអធិដ្ឋាន 아까 제가 두 가지를 얘기했잖아요. វាមុននេះខ្ញុំបាននិយាយពីចំណុច 문제와 응답에 대해서 너무나 오해가 많이 있었다. គឺមានការដែលមានការផន់ច្រឡំច្រើនពីការបញ្ហានិងការឆ្លើយតប 근데 누구에게나 문제가 온단 말이에요. តែអ្នកណាក៏ដោយសិតតែមានបញ្ហាដែលចូលមក 누구나 다 응답받고 싶은 내용이 있어. អ្នកណាក៏ដោយសិតតែមានន័យថាខ្លឹមសារអីមួយក្នុងការដែលចង់ទទួលបានការឆ្លើយតបមក 근데 이 부분에 있어서 심각하게 오해를 하고 있어요. ក៏ប៉ុន្តែនៅក្នុងផ្នែកទី2ហ្នឹងគឺមានការផន់ច្រឡំដ៏ធ្ងន់ធ្ងរ 이 문제에 대해서요. ពីបញ្ហានេះ 하나님 계획이 있습니다. មានផែនការរបស់ព្រះជាម្ចាស់ 사탄의 속임수도 이 속에 같이 있어요. ហើយក៏វាមានជាមួយគ្នាដែរនៅការរបូតបញ្ឆោតរបស់អរិយសច្ច 자, 똑같은 문제인데 그래요. ទូថាបញ្ហាវាដូចគ្នាក៏ប៉ុន្តែមិនចឹង 우리가 겪는 문제하고 불신자가 이제 당하는 문제하고 អ 똑같아요. ញ្ចឹងវាដូចគ្នាចំពោះបញ្ហាដែលយើងជួបប្រទេសហើយនិងបញ្ហាដែលអ្នកជឿហ្នឹងបានជួប 인간에게 찾아오는 문제는 뭐 다 똑같죠. អញ្ចឹងបញ្ហាដែលវាមករកគឺថាមនុស្សម្នាទាំងឡាយនេះវាដូចគ្នាទេ 근데 영안이 열려져야 돼. ប៉ុន្តែយើងត្រូវការបើកភ្នែកខាងឯព្រលឹងនេះ 영안이 어떻게 អ 열려지느냐? ញ្ចឹងធ្វើម៉េចដើម្បីយើងអាចបើកភ្នែកខាងវិញ្ញាណហ្នឹងបាន 영안이 열려지려면 무조건 그리스도 안경을 껴야 돼. ដើម្បីឲ្យអាចបើកភ្នែកខាងឯព្រលឹងវិញ្ញាណបានត្រូវការតែគឺត្រូវការពាក់វ៉ែនតានៃព្រះគ្រីស្ទ 종교 안경을 끼면 안 돼요. អញ្ចឹងបើសិនជាពាក់វ៉ែនតានៃសាសនាគឺមិនកើតទេ 그러면 이게 안 보여. បើពាក់វ៉ែនតានៃសាសនានោះយើងមិនអាចមើលឃើញនៅបញ្ហានេះបានទេ 그래서 그리스도 안경을 껴야 하나님의 계획도 보이고 사탄의 속임수도 같이 보이는 អញ្ 거예요. ចឹងតែតែពាក់វ៉ែនតានៃព្រះគ្រីស្ទទៅយើងអាចមើលឃើញពីផែនការរបស់ព្រះយេស៊ូវនិងអាចមើលឃើញពីការបំឆោតបានទេ 자, 그러면 문제가 딱 우리한테 온단 អ 말이에요. ញ្ចឹងនៅពេលដែលបញ្ហានេះវាចូលមកកាន់តែ 여기서 중요한 게 뭐냐? អ្វីដែលសំខាន់នៅក្នុងនោះ 해석을 잘해야 돼. គឺត្រូវការវិភាគស្វែងយល់ឲ្យបានល្អ 이 문제를 하나님이 왜 តែ 주셨는가? បើជាបញ្ហាមួយនោះព្រះជាម្ចាស់ឲ្យទៅមកកាន់ខ្ញុំចឹង 하나님의 이유 이걸 알아야 돼요. ហេតុផលរបស់ព្រះម្ចាស់ជាអ្វីយើងត្រូវដឹង 그러려면은 이거 머리 좋다고 되는 게 នោះ 아니거든요. មិនមែនតែយើងមានគុកបានល្អនោះយើងអាចទៅដោះស្រាយវិញទេ 공부 많이 했다고 이게 해석이 되는 게 아니에요. ហើយក៏មិនមែនយើងបានរៀនសូត្រច្រើនយើងអាចវិភាគស្វែងយល់បានដែរ 또 중직자라고 잘하는 게 아니야. ហើយក៏មិនមែនថាអូជាអ្នកដែលដឹកនាំជាអ្នកដែលអាចធ្វើបានល្អគឺមិនមែនទេ 목사라고 또 신학교 교수라고 이거 잘하는 게 មិន 아니에요. មែនថាអូជាគ្រូបង្រៀនឬក៏ជាថាគ្រូបង្រៀននៅក្នុងសាលា7នឹងអាចនិយាយថាស្វែងយល់អញ្ចឹងបានគឺមិនមែនទេ 반드시 그리스도 안경을 끼고 봐야 돼요. គឺត្រូវតែពាក្យបន្តនៃព្រះគ្រីស្ទហើយមើលវិភាគ 그리스도 안경을 끼고 보면은요 정도 선교에 대한 답이 내려져. តែនៅតែពាក្យបន្តនៃព្រះគ្រីស្ទសម្លឹងមើលគឺប្រកបជានឹងអាចបញ្ចេញបាននៅថាចម្លើយនៃការសាងល្អនិងព្រះ 이 문제가 왔을 때는요 해석을 잘해야 돼. អញ្ចឹងហើយពេលបញ្ហានឹងវាចូលមកយើងត្រូវមានការវិភាគស្វែងយល់ឲ្យបានល្អត្រឹមត្រូវ 해석을 잘해야
기도 제목을 잘 붙잡는 តែ 거예요. យើងមានការវិភាគបានយល់ឲ្យបានល្អត្រឹមត្រូវទៅយើងអាចចាប់យកនៅចំណងចឹងនៃការអធិដ្ឋានដ៏ល្អត្រឹមត្រូវដែរ 자, 실제적인 얘기를 하겠습니다. នៅនេះខ្ញុំនិយាយជារឿងជាក់ស្ដែង 어마어마하게 큰 문제가 គឺ 왔어. ថាមានបញ្ហាដ៏ធំខ្លាំងមែនទែនចូលមក 그래 나름대로 이제 해석을 하잖아요. អញ្ចឹងទៅតាមបុគ្គលមួយៗចឹងវាមានយើងមានការវិភាគ 그래서 이제 기도를 해요. ហើយយើងបន្តមកទៀតអធិដ្ឋាន 제일 많이 하는 기도가 អ 뭐죠? ញ្ចឹងការអធិដ្ឋានដែលគេអធិដ្ឋានជាច្រើនជាងគេអីគេទៅ 하나님 큰일 났습니다. វាអញ្ចឹងនេះធំណាស់ 난리 났습니다. គឺធំវាការរឿងធំខ្លាំង 내가 죽을 것 같습니다. ខ្ញុំខ្លាចជាស្មាត់ 이 문제를 어떻게 하면 បញ្ហា 좋겠습니까? នេះខ្ញុំត្រូវធ្វើម៉េចល្អទៅ 내가 망하게 됐습니다. អញ្ចឹងខ្ញុំត្រូវវិនិច្ឆ័យ 내가 죽게 ខ្ញុំ 됐습니다. ត្រូវស្លាប់ហើយ 나 좀 សូ 살려주십시오. មគ្រប់គ្រងខ្ញុំផង 이 문제 해결해 주십시오. សូមជួយដោះស្រាយបញ្ហានេះផង 어떻게 해서든지 이 문제를 통과하게 សូម 해주십시오. បីជាយ៉ាងណាក៏ដោយសូមឲ្យបញ្ហានេះវាឆ្លងកាត់ពីខ្ញុំផង 자, 지금 이 사람의 기도는요, 문제라고 생각한 거예요. អញ្ចឹងការអធិដ្ឋានអំបញ្ញមិញរបស់មនុស្សម្នាក់ហ្នឹងគឺជាការដែលគិតថាបញ្ហាគឺជាបញ្ហា 그런데 문제가 어디서부터 왔죠? តែបញ្ហាវាកើតចេញមកពីណា 나는 하나님 자녀잖아. ខ្ញុំជាកូនព្រះជាម្ចាស់ 하나님 자녀에게 오는 모든 문제는 하나님으로부터 오는 거예요. អញ្ចឹងបញ្ហាទាំងឡាយដែលចូលមកកាន់កូនព្រះជាម្ចាស់គឺមកពីព្រះជាម្ចាស់ទាំងអស់ 여기에 빌런이 사탄이 딱 개입을 하는 អញ្ 거예요. ចឹងវាថាគឺមានវាថាតួអង្គអាក្រក់គឺអរិយសាស្ត្រខាងដែលវាបានបង្ហាញខ្លួនចេញមក 하나님 계획 붙잡으면 안 되니까는 កាលណាតែមិនអាចចាប់យកនៅផែនការរបស់ព្រះជាម្ចាស់ជាប់នោះទេ 하나님의 계획은 이 문제를 통해서 사탄 때려잡는 អ 거거든요. ញ្ចឹងផែនការរបស់ព្រះជាម្ចាស់តាមរយៈបញ្ហាទាំងអស់នោះគឺឲ្យយើងតែអាចចាប់ជាប់អរិយសាស្ត្រខាង 이 사탄 때려잡는 게 하나님 나라예요. អញ្ចឹងការដែលចាប់អរិយសាស្ត្រខាងនៅជាប់នោះហើយគឺជានគររបស់ព្រះជាម្ចាស់ 이 땅에 하나님 나라가 완성돼야 돼. អញ្ចឹងត្រូវតែបំពេញឲ្យបានពេញនេះនគររបស់ព្រះជាម្ចាស់នៅលើផែនដីនេះ 그러려면은 사탄 나라가 깨져야 ដើម្បី 돼요. ឲ្យបានអញ្ចឹងគឺត្រូវការឲ្យនគរសាធារណៈត្រូវបំផ្លាញទៅ 그러려면은 그리스도라야 돼. ដើម្បីអញ្ចឹងបានគឺត្រូវការស្គាល់ព្រះគ្រីស្ទ 그냥 그리스도 아니야. មិនគ្រាន់តែព្រះគ្រីស្ទទេ 예수는 그리스도예요. ព្រះយេស៊ូវជាព្រះគ្រីស្ទ 오직 그리스도예요. គឺព្រះគ្រីស្ទតែមួយគត់ 그리고 아무것도 섞이지 않은 원색 복음. ហើយគឺជាដំណឹងល្អគេថាតាំងពីដើមនេះដែលមិនមានលេងឡំជាមួយអ្វីទាំងអស់ 그리고 복음 24. ហើយដំណឹងអង្គ24មកគឺត្រូវតែបានអញ្ចឹង 하나님 이거를 원하시는 ព្រះ 거예요. ម្ចាស់ព្រះអង្គចង់បានចំណុចនេះឯង 자, 그러면은 어떻게 해석하느냐에 따라서 기도 제목이 틀려지겠죠. អញ្ចឹងហើយចំណងជើងនៃការវិធានវាខុសគ្នាទៅតាមការដែលវិភាគស្វែងយល់យ៉ាងម៉េច 근데 어떻게 세계 교회가 가르쳤느냐? ក៏ប៉ុន្តែក្រុមជំនុំលើសាកលវិទ្យាល័យបង្រៀនមក 문제 생기면 기도해라. បើបញ្ហាកើតឡើងចូលអធិដ្ឋានទៅ 그렇게 가르쳤잖아요. គឺវិរៀនអញ្ចឹងឯង 문제가 크면은 더 크게 អ 기도해라. ញ្ចឹងបើសិនជាបញ្ហាកាន់តែធំអធិដ្ឋានកាន់តែខ្លាំងជាងនោះទៅ 근데 문제가 더 심각한 문제가 왔어. គឺបើបញ្ហាវាកាន់តែធ្ងន់ធ្ងរទៅ 금식하면서 អ 기도해라. ញ្ចឹងតបហាឲ្យអធិដ្ឋានទៅ 지금 밥 먹을 수가 있냐 អ 지금? ញ្ចឹងឥឡូវជាពេលត្រូវមកហូបបាយមែន 밤을 새가면서 អ 기도해라. ញ្ចឹងគឺអធិដ្ឋានដោយគេថាមិនគេ 간절히 부르짖어라. អញ្ចឹងគឺឲ្យអធិដ្ឋានដោយហៅដូចថាដូចចាប់ស្មោះស្ម័គ្រទៅ 오로지 모든 기도가 문제라고 하는 거기에 딱 붙잡혔어. អញ្ចឹងទៅគ្រប់ការអធិដ្ឋានទាំងអស់នោះគឺជាការអធិដ្ឋានដែលចាប់ជាប់ជាមួយនឹងទាំងអស់នោះថាជាបញ្ហា 그러면 여러분 아까 얘기한 대로 요셉이 노예로 팔려가는 거 문제로 붙잡고 기도하는 거 똑같은 អ 거예요. ញ្ចឹងវាឧទាហរណ៍ដូចជាការដែលនិយាយមុននឹងវាថាដូចជាការអធិដ្ឋានមួយបើយកទៅថាយកសាច់ត្រូវបានចាប់ជាប់ជាទេសកលហើយអធិដ្ឋានសម្រាប់ការថាបញ្ហាមួយហ្នឹងវាដូចគ្នាការចាប់ជាប់ពីបញ្ហា 예수는 그리스도 모르는 사람은 그렇게 기도할 수밖에 없겠죠. អញ្ចឹងអ្នកដែលអត់ស្គាល់ថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទមិនអាចផុតត្រូវអធិដ្ឋានចាក់ឯង 근데 예수는 그리스도 고백하면서도 또 문제 해결해달라고 기도해. ក៏ប៉ុន្តែអ្នកដែលបានសារភាពថាព្រះយេស៊ូវគឺជាព្រះគ្រីស្ទហើយក៏ដោយនៅតែអធិដ្ឋានដើម្បីដោះស្រាយនៅបញ្ហា 그러니까 그리스도가 거짓말이라는 얘기예요. អញ្ចឹងទៅបានជានិយាយថាជាការដែលសារភាពព្រះយេស៊ូវព្រះគ្រីស្ទខ្លាំងខ្លាយទៅវិញ 일단 하나님이 원하시는 기도를 해야 되잖아요. អញ្ចឹង 그죠? ជាបឋមយើងត្រូវតែអធិដ្ឋានអ្វីដែលព្រះជាម្ចាស់ព្រះអង្គចង់បាន 하나님이 원하시는 기도는 이 문제를 통해서 하나님의 계획을 깨닫게 해주십시오. អ 이거거든. ញ្ចឹងបើជាផែនការរបស់ព្រះជាម្ចាស់នោះតាមរយៈបញ្ហាមួយហ្នឹងក៏ឲ្យភាពគាត់ដឹងថាគេថានេះគឺជាផែនការរបស់ព្រះជាម្ចាស់ 왜 하나님이 나에게 이 문제를 주셨습니까라고 질문하는 기도를 해야 돼. អញ្ចឹងត្រូវតែអធិដ្ឋានដោយសាកសួរទៅកាន់ព្រះជាម្ចាស់ថាព្រះជាម្ចាស់ហើយបានទ្រង់បានអនុញ្ញាតទៅនៅបញ្ហារបស់ខ្ញុំ 질문을 하는 거는 대답을 듣기 위한 거거든요. អញ្ចឹងការដែលគេថាសួរសំណួរទៅនោះគឺដើម្បីស្ដាប់ចម្លើយ 근데 왜 이 문제를 주셨습니까? 기도하면서 하나님께 시비 거는 거지 막 따지는 거예요. ក៏ប៉ុន្តែកុំឲ្យមានការដែលមករករឿងអធិដ្ឋានរករឿងព្រះជាម្ចាស់ជាការដែលគេហៅថាហើយបានជា
បងផ្ដល់បញ្ហានៅមកកាត់ខ្ញុំ 왜 하필이면 납니까? ចុះហេតុអ្វីបានជាខ្ញុំ 하나님 실수한 거 អ 아닙니까? ញ្ចឹងព្រះជាម្ចាស់មិនឆ្លោះឆ្លោយទេ 나를 사랑하신다면서 이렇게 나를 골탕 먹일 수가 អ 있습니까? ញ្ចឹងបើថាស្រឡាញ់ខ្ញុំហេតុអ្វីមិនធ្វើឲ្យខ្ញុំមានការដែលវេទនា 내가 뭘 잘못한 게 있다고? តែខ្ញុំខុសអ្វីទៅ 내가 그래도 하나님 앞에 열심히 했는데 បើ 그래도 ខ្ញុំទោះយ៉ាងណាបានធ្វើល្អនៅចំពោះ 거의 그렇게 기도하잖아, អ 그죠? ញ្ចឹងគេថាវា 그래, 기도가 힘들어. អញ្ចឹងទៅការខានវាពិបាក 기도가 하나님하고 싸우는 기도야. អញ្ចឹងទៅការខានហ្នឹងជាការខានឆ្លោះជាមួយព្រះ 그냥 불신하는 기도죠. ជាការខានមួយដែលមិនជឿព្រះ 근데 여러분 진짜로 이 해석이 되면 어떻게 អ 될까요? ញ្ចឹងបើសិនជាមានការដែលគេថាវិភេទស្វែងយល់ឲ្យបានត្រូវតែ 근데 이게 잘 안 돼. តែនឹងវាមិនទៅថាវាអត់ទៅបានអញ្ចឹង 왜냐면 여태까지 시간표가 좀 그랬어요. អញ្ចឹងរហូតមកដល់គេថាការវិភេទហ្នឹងគេថាវាចាំណាមានការដែលអត់បាន 여태까지의 세계 교회는 그래서 종교의 시간표였다라고 봐도 심한 말은 아닐 거예요. អញ្ចឹងទៅបើសិនជានិយាយថារហូតដល់ពេលវេលាហ្នឹងគេថាក្រុមជំលើសកលលោកហ្នឹងវាជាគេថាលំហមួយនៃការឋានបែបសាសនាទោះបីជានិយាយបែបហ្នឹងក៏វាមិនមែនជាពេលដែលធ្ងន់ធ្ងរដែរ 이건 나쁜 말이 វា 아니거든요. មិនមែនជាពេលអាក្រក់ទេ 야곱이 맞바로 그냥 이스라엘 되는 거 អញ្ 아니거든. ចឹងវាថាយ៉ាកុបវិញគាត់មិនមែនគ្រាន់តែបានខ្លាយទៅជាអ៊ីស្រាអែលគ្រាន់តែបានខ្លាយទៅអញ្ចឹងណា 요셉이 중간의 과정을 다 생략하고 맞바로 애굽의 총리가 되는 게 ចំណែក 아니에요. ឯយូសែបវិញគាត់មិនមែនអត់មានដំណើរថាតែគាត់បានឆ្លងកាត់ភ្លុកជាតិទាំងអស់ហ្នឹងមុនពេលដែលគាត់ខ្លាយទៅជានាយករដ្ឋមន្ត្រីនៅអេស៊ីបនេះ 마가 다락방에서 맞바로 세계복음하는 게 아니야. ហើយចំណែកឯគេហៅថាអ្នកដែលនៅគេថាបន្ទប់ខាងលើរបស់មកគាត់មិនមែនអត់បានភ្លុកឆ្លងកាត់ជាតិទាំងអស់ហ្នឹងហើយអាចទៅធ្វើការប្រកាសខាងអស់លើស្គាល់លោកបាន 예수를 그리스도로 고백한 게 마가 다락방이에요. អញ្ចឹងអ្នកដែលថានៅបន្ទប់ខាងលើមកដែលគាត់បានសារភាពដល់ព្រះយេស៊ូវជាព្រះ 근데 안디옥 시간표 와야 돼. តែត្រូវតែមានការវិភេទនៅក្នុងចំនួនអន្តយោគចូលមក 왜 와야 되냐? ហើយវិញជាត្រូវតែចូលមក 안디옥에 올 때에 가짜들이 떨어져 나가는 អញ្ចឹង 거예요. កាលណាតែការវិភេទអន្តយោគបានចូលមកនោះពួកខ្លាំងខ្លាចាក់ចេញទៅ 그래서 해석 잘못한 사람들은요 떨어져 តែ 나가요. អញ្ចឹងទៅអ្នកដែលមានការវិភេទដែលការថាស្វែងយល់ខុសគាត់ជាចាក់ចេញ 그럼 이제 그 사람은 하나님의 계획을 놓치는 거지. អញ្ចឹងទៅអ្នកទាំងអស់នោះគឺបានបាត់បង់ថាខកខាននៅផែនការរបស់ព្រះ 그리고 사단의 속임수에 넘어가는 អញ្ 거죠. ចឹងទៅគឺបានចូលទៅក្នុងការបូមឆោតរបស់អរិយសង្ឃ 그러면 이거를 통과를 못하면 어떻게 되느냐? កាលណាតែអាចឆ្លងផុតនៅចំណុចនេះទៅនឹងទៅ 이 사람은 죽을 때까지 문제 생기면 맨날 문제만 붙잡고 기도해. អញ្ចឹងអ្នកទាំងអស់នោះកាលណាតែមានបញ្ហាកើតឡើងគឺតែងតែអធិដ្ឋានចាប់ជាប់ជាមួយនឹងបញ្ហា 여러분 그래서 이 문제에 대해서 우리가 바르게 잘 이걸 봐야 된다는 ដូច្ 거예요. នេះហើយអ្នកទាំងអស់គ្នាគឺយើងត្រូវការមើលឲ្យបានត្រឹមត្រូវណារាល់បញ្ហាទាំងអស់នោះ 근데 그리스도의 안경을 낀다 이 말은요 그리스도께 오직과 집중하는 거예요. អញ្ចឹងពេលថាពាក្យបន្តានេះព្រះគ្រីស្ទហ្នឹងគឺជាការដែលឲ្យយើងថាដាក់ព្រះគ្រីស្ទទៅមួយគួរហើយផ្ដោតអារម្មណ៍ទៅកាន់ព្រះគ្រីស្ទតែមួយ 그러면은 아 이거는 나를 실패시키고 고생시키는 문제가 아니구나. អញ្ចឹងហើយថានោះមិនដឹងហើយថាបញ្ហាហ្នឹងតែប៉ុន្មានជាបញ្ហាដែលធ្វើឲ្យខ្ញុំបរាជ័យឬក៏ជាបញ្ហាដែលធ្វើឲ្យខ្ញុំមានការរំពឹង 이 문제는 하나님이 좋은 계획을 가지고 일부러 주신 문제구나. បញ្ហាមួយនេះក៏ជាបញ្ហាដែលព្រះជាម្ចាស់បងបានប្រទានមកដោយចេតនាបោះទ្រង់ដោយគេហៅថាផែនការដ៏ល្អ 그렇다면 내가 문제를 해결하려고 애쓸 게 아니고 하나님의 계획이 뭔지를 알아야 ដូច្ 되겠다. នេះខ្ញុំមិនទៅខំប្រឹងដើម្បីដោះស្រាយនៅបញ្ហាហ្នឹងទេគឺត្រូវដែរប៉ុន្តែឃើញពីផែនការរបស់ព្រះជាម្ចាស់តាមបញ្ហា 그러려면은 내가 내 생각을 내려놔야 되겠구나. ដើម្បីឲ្យឃើញចឹងបានខ្ញុំទម្លាក់ចោលនៅគំនិតរបស់ខ្ញុំសិន 내 기준을 내려놔야 ខ្ញុំត្រូវ 되겠구나. តែដាក់ចោលដែលថានៅអ្វីដែលជាកម្រិតស្តង់ដារ 이렇게 해서 오직과 집중이 되어진단 អ 말이에요. ញ្ចឹងទៅវាប្រកបជាអាចទៅបានដោយការដែលគេថាផ្ដោតអារម្មណ៍ហើយនឹងដាក់ទីមួយគត់ 자, 응답도 마찬가지예요. អញ្ចឹងវាដូចគ្នាផងដែរចំពោះការឆ្លើយតប 뭐가 응답이냐? តើអ្វីទៅគឺជាការឆ្លើយតប 아까 우리 살펴봤잖아요. មិនយើងបានសង្កេតមើលថាទាំងអស់គ្នាហើយ 뭐 일이 잘 되는 게 응답이래. ដែលគេនិយាយថាកាលណាតែការនោះវារលូនទៅហ្នឹងហើយឆ្លើយតបហើយ 문제가 해결되는 게 응답이라고 កាលណា 생각해요. តែបញ្ហាដោះស្រាយបញ្ហាហ្នឹងបានគេគិតថាហ្នឹងហើយគឺជាការឆ្លើយតបហើយ 그래서 문제가 잘 해결이 안 되니까는 나는 응답이 없다라고 말하는 ដល់វា 거예요. ចឹងទៅកាលណាតែបញ្ហាហ្នឹងវាបានដោះស្រាយទេគេនិយាយថាខ្ញុំមិនមានការឆ្លើយតបបាន 그래서 나는 응답이 없기 때문에 선교를 할 수 없다는 អ 거예요. ញ្ចឹងទៅគេថាបើសិនតែខ្ញុំមានការឆ្លើយតបចូលមកចឹងហើយខ្ញុំមិនអាចទៅបំពេញនៅកិច្ចកម្មហ្នឹងបានទេ 예, 심지어는 목사님들도 그런 얘기를 많이 អ 해요. ញ្ចឹងនឹងទៅទៀតអត់មានគ្រូបង្វេតដែលនិយាយទាំងអស់ហ្នឹងជាច្រើន 제가 이제 선교에 대해서 이제 이렇게 얘기할 때가 있어요. នៅពេលខ្លះខ្ញុំនិយាយអំពីកិច្ចកម្មផ្សព្វផ្សាយ 그러면 일단
시간이 안 된다. តែជាបឋមគឺគេនិយាយថាខ្ញុំមានពេលនេះ 교회 지금 성장구축하려고 그런다. គឺថានៅក្នុងគេថាក្រុមជំនុំអញ្ចឹងណាត្រូវមានការរៀបចំធ្វើអី 지금 교회 돈이 없다. 대출 지금 많이 ក្រុម 받았다. ជំនុំកំពុងគេថាអត់មានថវិកាទេកំពុងតែខ្ចី 뭐 여러 가지 이제 얘기를 해요. គេដែរអញ្ចឹងហើយគឺមានការដែលនិយាយនៅវិជាច្រើនណាស់ 하나님이 나에게 응답 주시면 할게. គឺថាព្រះយេស៊ូវចាំព្រះអង្គជាអ្នកផ្ដល់ការឆ្លើយតបមកកាន់ខ្ញុំសិន 그 응답의 내용이 뭐라고요? ចឹងការឆ្លើយតបនោះបាននិយាយយ៉ាងខាងម៉េច 아, 내가 비행기도 타야 되는데 돈 있어야 될 거 아니야. 이제 이 얘기거든. ជាការដែលគេនិយាយថាត្រូវទិញសម្បត្តិយន្តហោះប៉ុន្តែអត់មានគេថា 내가 지금 ប្រាប់ទិញ 건강이 안 좋아갖고 안 돼. អញ្ចឹងបើខ្ញុំអត់មានសុខភាពល្អទេ 또 내가 사역이 너무 바빠갖고 시간 안 돼. គេថាការបម្រើគេថាគាត់តែនេះវារវល់ខ្លាំងអញ្ចឹងខ្ញុំអត់មានពេល 교회 중요한 일을 앞두고 있기 때문에 내가 교회 있어야 돼. នេះមានកិច្ចការសំខាន់ណាស់ដែលក្រុមជំនុំខ្ញុំអាចត្រូវបានខ្ញុំត្រូវតាមក្រុមជំនុំ 다 이제 합단 이유를 대죠. អញ្ចឹងទៅសិតតែជាហេតុផលគេលើកឡើងមកសំស្រប 그 얘기는 나에게는 문제가 많아서 안 돼. អញ្ចឹងទៅបញ្ហាហ្នឹងគឺថាអូបញ្ហាវាច្រើនណាស់មកកាន់ខ្ញុំមិនណាទេ 나는 하나님 응답 주셔야 하는데 응답 안 주셔 ត 하나님. បព្រះយេស៊ូវចាំដល់ការឆ្លើយតបមកកាន់ខ្ញុំធ្វើការតែបងដល់ការឆ្លើយតបមកកាន់ខ្ញុំ 그래서 시간표가 아니야. អញ្ចឹងទៅមិនជាការវិភាគហ្នឹង 여러분 지금 응답에 대해서 이렇게 이제 오해를 하고 있어요. អញ្ចឹងលោកអរគ្នាគឺថាកំពុងតែមានការផាន់ច្រឡំពីការឆ្លើយតប 근데 여러분 문제는 반드시 두 가지로 해석을 해야 됩니다. អញ្ចឹងអំពីបញ្ហាត្រូវតែវិភាគស្វែងយល់ចេញជាពីរអញ្ចឹង 응답은 5가지로 해석을 해야 돼. តែចំណែកឯការឆ្លើយតបវិញត្រូវតែមានការវិភាគស្វែងយល់ជា5នេះវិញ A를 기도했어. អធិដ្ឋាន A 그랬더니 하나님이 A를 주셨어. តំប្រងឆ្លើយតបមក A A를 기도했는데 다른 걸로 B라고 하나님이 응답을 주시는 ពេល 때가 ដែល 있어. អធិដ្ឋាន A ក៏ប៉ុន្តែក៏មានពេលខ្លះដែលប្រងបានឆ្លើយតប 근데 어떤 때는 A를 기도했는데 A 플러스를 줘. 너무 នៅ 감사하게도. ពេលខ្លះគឺអធិដ្ឋាន A ប៉ុន្តែប្រងបានផ្ដល់ការឆ្លើយតបមកគឺ A មកវាជា 근데 ការអរគុណដែរ A를 기도했는데 No라고 하나님이 응답을 줘요. ប៉ុន្តែនៅពេលដែលអធិដ្ឋាន A ប៉ុន្តែព្រះអង្គផ្ដល់ការឆ្លើយតបមក No 그리고 하나님은 기다려라. អញ្ចឹងទៅគឺព្រះម្ចាស់ប្រាប់ឲ្យរងចាំ 이 5가지 중에서 어떤 게 제일 좋은 응답일까요? អញ្ចឹងបើថានៅក្នុងចំណោមការឆ្លើយតបទាំង5ហ្នឹងតើមួយណាជាការឆ្លើយតបដែលល្អជាងគេបំផុត 이거는 틀리지 않을 거야. 그죠? អញ្ចឹងអត់មានខុសហើយមែនអត់ 자, 이 5가지 중에서 제일 좋은 응답이 뭔지 아는 사람. អញ្ចឹងអ្នកណាគេដឹងថានៅក្នុងការឆ្លើយតបទាំង5ហ្នឹងមួយណាគឺជាការឆ្លើយតបដែលល្អជាងគេបំផុតមានអ្នកដឹងណា 아세요? 제일 좋은 응답이 뭔지. មួយណា 짠타. ចាំថា 짠타 어디였어? ចាំថា 짠타 저기. 여기서 제일 좋은 응답 5가지 중에서 ក្នុង 어떤 ចំណោ 거? ម5ការឆ្លើយតបនៅមួយណាល្អជាងគេ 막 가르쳐 주는 얘기나요? 뭐예요? ថាម៉េច 어. buồn buồn No 너 또 다른 답 혹시 의견 있는 ចាំ 사람? មានណាគេមានដែលថាចម្លើយផ្សេងជាងហ្នឹងអត់ 알것 같아. 아, 이 느낌이 아니야. ថាល្អទាំងអស់ 뭐야? គាត់ថាជាងគេ 뭐래요? ថាឈុតតាគូ 다 좋은 게 정답이야. 그죠? 왜냐면 하나님은 가장 좋은 것을 준다고 그랬거든? ដោយសារព្រះម្ចាស់ព្រះអង្គបានមានព្រះបន្ទូលថាទ្រង់ប្រទានដែលថាអ្វីដែលល្អណាស់ 장로님한테 어려움이 생겼어. អញ្ចឹងនៅពេលដែលព្រះថាមានការលំបាកកើតឡើង 근데 옛날 우리 생각대로라면은 A가 해결돼야 돼. ប៉ុន្តែអ្វីតាមការគិតរបស់យើងគឺដូច A ចឹងថាត្រូវទៅដោះស្រាយហ្នឹង 아니면 적어도 A 플러스는까지 그것까지 말하지 않고 B 정도는 그래도 돼야 돼. ពេលនេះយើងមិនគិតដល់ថាវាបាន A បូកទេយើងគាត់តែគិតថាគាត់តែបានត្រឹម B ក៏បានដែរ 다 좋은 응답이에요. គឺតែជាការឆ្លើយតបដែលល្អ 그래서 어떤 종류로 응답이 오는지를 잘 봐야 돼. អញ្ចឹងយើងត្រូវការមើលឲ្យបានល្អថាការឆ្លើយតបវាថាប្រភេទណាដែលចូលមក 왜냐하면은 하나님은 전지전능하세요. សម្រាប់ព្រះម្ចាស់ព្រះអង្គគឺជាព្រះអង្គដែលមានអំណាចមានវិជ្ជាស្ដារ 하나님은 나를 너무나 사랑하세요. ហើយទ្រង់ស្រឡាញ់យើងយ៉ាងខ្លាំងណាស់
하나님은 나를 너무나 잘 알고 계셔. ហើយព្រះម្ចាស់ព្រះអង្គក៏ដឹងយើងជ្រាបពីយើងយ៉ាងច្បាស់លាស់ 나에게 가장 필요한 게 뭔지를 하나님 알고 ហើយ 계세요. ព្រះម្ចាស់ព្រះអង្គបានជ្រាបយ៉ាងច្បាស់ថាអ្វីដែលយើងគួរត្រូវ 내 미래까지도 다 알고 ហើយ 계세요. ព្រះអង្គក៏ដឹងតាំងពីដល់អនាគតរបស់យើងទៀត 그래서 지금 이 시간에 가장 필요한 거를 하나님이 주시는 거예요. ដូច្នេះហើយបានជាដល់ពេលនេះអ្វីដែលយើងត្រូវការគឺទ្រង់បានប្រទាន 근데 가장 필요한 게 노가 될 수도 있어. ប៉ុន្តែអ្វីដែលគេហៅថាយើងត្រូវការបំផុតណាវាអាចថាត្រូវតែជា no 노 말고 មិន no ទេ 노 គឺ 노  no 말고. គឺទេ 근데 웨이트도 굉장히 많아. ក៏ប៉ុន្តែគឺមានច្រើនដែរខាងពីការដែលឲ្យរំចាំទៅ 그리고 이 하나님이 다른 방식으로 주는 경우도 있어요. ហើយក៏មានគេថាករណីដែលព្រះអង្គប្រទានដោយវិធីសាស្ត្រផ្សេងទៀត 사탄은 어떻게 응답을 주느냐? អញ្ចឹងតើអរិយសត្វថានេះវាផ្ដល់ការទីថាចម្លើយឆ្លើយតបមកមិន 요거예요. 에이 무조건 A야 A. គឺអី 아, 무조건 내가 원하는 대로 해야 អ 돼. ញ្ចឹងគឺវាគឺថាវាឲ្យការឆ្លើយតបមកអីហ្នឹងថា 요게 바로 តាមចិត្តរបស់ខ្លួនឯងថាបាន 사탄이 주는 거고 세상이 주는 거예요. អញ្ចឹងវាថាអីហ្នឹងគឺអរិយសត្វថាផ្ដល់ឲ្យលោកកៃផ្ដល់ឲ្យ 내 노력과 열심으로 오는 응답이야. ហើយវាការឆ្លើយតបមួយទៅតាមថាការខំប្រែខិតខំប្រឹងប្រែងហើយនឹងសមត្ថភាពរបស់ខ្ញុំ 여러분 그래서 사탄은 내가 원하는 대로 해줘요. អញ្ចឹងអរិយសត្វថាវាធ្វើតាមអ្វីដែលចិត្តវាថាមនុស្សចង់បានហ្នឹង 근데 내가 원하는 대로 하면은요 하나님 뜻이 안 이루어져. ក៏ប៉ុន្តែកាលណាធ្វើទៅតាមអ្វីដែលជាចិត្តខ្លួនឯងចង់បានព្រះតេយព្រះអត់សម្រាប់ទៅ 여러분 그 초대교회가 핍박이 없으면 안 돼요. អញ្ចឹងអូខេចំពោះក្រុមជំនុំដល់របស់បើសិនជាអត់មានការដែលបៀតបៀននឹងចូលមកទេគឺអត់កើត 초대교회가 되게 부흥 많이 했잖아요. អញ្ចឹងក្រុមជំនុំដល់របស់គឺមានការដែលគាត់ថារីកចម្រើន 뭐 3,000명, 5,000명 막 부흥했단 말이에요. មានការដែលងើបឡើង 3,000 នាក់ 5,000 នាក់ 또 기적이 많이 일어났어. ហើយក៏មានការអត់ចាច្រើនកើតឡើង 그리고 경제 응답도 많이 ហើយក៏ 받았어요. ទទួលបាននៅការឆ្លើយតបនៃសេដ្ឋកិច្ចជាច្រើនដែរ 교회 분위기가 너무 좋아. ហើយបរិយាកាសនៅក្នុងក្រុមជំនុំគឺល្អយ៉ាងខ្លាំង 이게 초대교회 ហើយនឹង 모습이거든요. ជារូបភាពមួយនៃក្រុមជំនុំដល់របស់ 그럼 계속 그렇게 됐으면 좋겠다고 생각하잖아. ហើយយើងមកគាត់ជាគិតថាអញ្ចឹងបើសិនជាបានមកអញ្ចឹងរហូតហ្នឹងល្អ 그게 우리 생각이란 នេះ 말이에요. ជាការគិតរបស់យើង 계속 좋은 일 생기면은요 감사가 없어져. អញ្ចឹងកាលណាតែមានរឿងតែល្អប៉ុណ្ណោះកាត់ឡើងការដែលអរគុណហ្នឹងបានបាត់ទៅហើយ 그거는 사탄이 원하는 អញ្ចឹង 거예요. នោះជាអ្វីដែលស្ថានចង់បាន 우리 인간은 하나님을 의지하는 존재로 អ 지음받았어요. ញ្ចឹងមនុស្សលោកយើងគឺបានបង្កើតមកដែលគេថាទៅតាមបង្កើតមកដើម្បីឲ្យមានការដែលពឹងផ្អែកទៅតាមព្រះជាម្ចាស់ 그리고 지금 분명히 사탄이 살아서 활동하고 있단 말이에요. ហើយជាការពិតណាស់ដែលស្ថានវាកំពុងតែមានជីវិតនៅហើយវាកំពុងតែធ្វើសកម្មភាពការងារ 그래서 여러분 응답에 대해서 우리가 이제는 바르게 이제 알아야 돼. អញ្ចឹងហើយយើងឥឡូវនេះត្រូវការយល់ឲ្យបានត្រឹមត្រូវពីការឆ្លើយតប 그럼 노라고 응답이 와도 감사한 것만 할 수 있어야 돼. អញ្ចឹងទោះបីជាគេហៅថាការឆ្លើយតបមកនៅក៏ដោយតែត្រូវតែអាចអរគុណបាន 근데 노라는 응답이 왔는데 감사한 것만 하는 사람이 가끔 있어. គេថាមានក៏មានអ្នកខ្លះដែរដែលជួនកាលអញ្ចឹងបានដែរថាការឆ្លើយតបនឹងមកគឺ no ទេតែគឺអាចដាក់ក្នុងនេះការអរគុណបាន 근데 그거는 거의 율법적으로 하는 거예요. នោះគឺជាការដែលធ្វើតាមប្រវិន័យ 그리고 억지로 하는 거예요. ដែលធ្វើរំខំ 사람들한테 잘 보이려고 하는 ដែ 거예요. ំបីឲ្យមនុស្សផ្សេងគេមើលមកឃើញថាល្អ 봐라, 난 이렇게 노라고 왔는데도 나는 이렇게 믿음 좋다. 과시하려고 하는, 자랑하려고. ដើម្បីអួតគេដើម្បីបង្ហាញឲ្យគេឃើញថាមើលខ្ញុំទោះបីជាគេថាការឆ្លើយតបមក no ក៏ដោយតែខ្ញុំអាចធ្វើយ៉ាងបាន 항상 기뻐하라. ចូលឲ្យអរសប្បាយជានិច្ច 이 5 가지 다. អញ្ចឹងទាំង5នេះ 어떤 모습으로 오든지 항상 기뻐할 수 អញ្ចឹ 있어. ងទៅវិញការឆ្លើយតបហ្នឹងចូលមកបែបរូបភាពដូចថា 이거는 뭐 머리 쓸 필요가 없는 យក 거예요. តែមាន 이거는. ស្ទេមនៅឲ្យចំណិចតែអត់មានត្រូវការប្រើប្រាស់ពុទ្ធបាទ 너무나 당연한 하나님 អញ្ 말씀이야. ចឹងវាគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់យ៉ាងពិត 아, 그래야 하나님이지. តើបាត់នឹងឯង 뭐 ថា 하나님이 뭐 도깨방망이 아니잖아요. អញ្ចឹងគេថាដូចថាព្រះនៅដែលហៅថាព្រះជាម្ចាស់ព្រះអង្គមិនមែនគ្រាន់តែគាត់ 그래서 예수님도 나의 원대로 마옵시고 아버지의 뜻대로 되기를 អញ្ 원하나이다. ចឹងហើយបញ្ជាព្រះយេស៊ូវក៏ទ្រង់អធិដ្ឋានដែរថាសូមព្រះអង្គកុំធ្វើតាមចិត្តរបស់ទូលបង្គំឡើយតែសូមឲ្យធ្វើទៅតាមព្រះហឫទ័យរបស់ទ្រង់វិញ 뜻이 하늘에서 이루어진 것 같이 땅에서도 이루어지이다. ហើយសូមឲ្យព្រះហឫទ័យរបស់ទ្រង់បានសម្រេចនៅផែនដីដោយតែបានសម្រេចនៅស្ថានទូ 근데 그 하나님의 뜻이 환란을 통해서 ប៉ុន្តែ 일어나거든요. ព្រះហឫទ័យរបស់ព្រះម្ចាស់បានសម្រេចទៅនៅក្នុងការហៅថាការដែលវឹកវរនៅ 어려운 문제들을 통해서 일어난단 말이에요. ហើយសម្រេចទៅនៅក្នុងកិច្ចការលំបាករបស់ 여러분 이렇게 될 때 어떤 일이 생기느냐? អញ្ចឹងពេលដែលមានគេថាអញ្ចឹងកាត់ឡើង
ហើយតែវានឹងទៅជាយ៉ាងម៉េច 이 사탄의 이 응답은요, 우리를 멸망시키는 អ 응답이거든요. ញ្ចឹងការឆ្លើយតបរបស់អរិយសត្វវាគឺជាឆ្លើយតបមួយដែលនាំឲ្យយើងវិនិច្ឆ័យ 영적 배경이 딱 깔리는 거예요. អញ្ចឹងវាមានការថាសព្ទាខាងវិញ្ញាណដែលបានក្រានហើយ 그리고 하나님 주시는 응답은요, 스론니 보좌로부터 오는 응답이에요. អ្វី 이게. ដែលជាការឆ្លើយតបរបស់ព្រះជាម្ចាស់គឺត្រឹមនេះគឺជារាជបល្ល័ង្ករបស់ព្រះ 그리고 헤븐니 하늘로부터 하나님이 직접 주시는 거예요. Heavenly គឺជាការដែលព្រះជាម្ចាស់ព្រះអង្គប្រទានមកពីស្ថានសួគ៌ 이터널리 영원토록 ហើយ 이렇게 នឹងជាការឆ្លើយតបមួយដែលព្រះជាម្ចាស់បានផ្ដល់ប្រទានមកដល់នៅអបកលជា 하나님이 주시는 응답은요, 시공초월이에요. 이거는. អញ្ចឹងការឆ្លើយតបរបស់ព្រះជាម្ចាស់គឺជាការឆ្លើយតបមួយដែលរំលោភពេលវេលា 그리고 전무후무로 와요. ហើយក៏ជាការឆ្លើយតបមួយដែលចូលមកថាពីមុនមិនដែលមានសពទៅមុខទៀតក៏មិន 저는 이런 일을 너무나 3년 6개월 동안 많이 체험을 អញ្ចឹង 했어요. ខ្ញុំបានមានបទពិសោធន៍ច្រើនជួបប្រទះជាមួយនឹងការទាំងអស់នឹងរយៈពេល3ឆ្នាំ6ឆ្នាំ 왜냐면은 해석을 내가 잘했거든. ហើយដោយសារតែគេថាខ្ញុំប្រកាន់ខ្ញុំកាត់ឲ្យវិភាគស្វែងយល់ 처음에는 해석을 못했어. តែបងឡើយគឺអត់ប្រកាន់ក្នុងការវិភាគស្វែងយល់ទេ 그러다가 조금 시간이 지나면서 해석이 됐어요. ក៏តែទៅវិលេខបានកន្លងទៅបន្តិចទៅគឺអាចថាមានការវិភាគស្វែងយល់បានល្អ 이게 이제 이 환란의 시간표가 왔을 때 되게 힘들더라고요. អញ្ចឹងទៅនៅពេលដែលគេថាការវិភាគនៃការដែលបងអត់នឹងវាកាត់ឡើងវាមានការលំបាក 아 근데 그때 그 모습 생각하면 내가 너무 창피해. ក៏តែនៅពេលដែលគិតអំពីគេថារូបភាពរបស់ខ្ញុំកាលអាក្រេហ្នឹងគឺមានការដែលគួរខ្មាស់ 이 내가 이제 집에 누워서 일어날 줄 못하는 거예요. អញ្ចឹងខ្ញុំនៅផ្ទះហើយសម្រាប់ទាំងអស់ខ្ញុំមិនរួចទេ 근데 호청이가 너무 근심 어린 그 눈으로 쳐다보는 거예요. ព្រោះតែថាហើយថា 너무 걱정이 되지. គាត់បានសម្លឹងមកខ្ញុំដោយសារផ្នែកមួយដែលគេថាអត់សង្ឃឹមថាគួរឲ្យអត់បារម្ភខ្លាំង 그렇게 한 열흘 2주 이 정도 좀 내가 극심하게 지금 힘들 때가 អញ្ 있었어요. ចឹងមានពេលវេលាដែលខ្ញុំពិបាកយ៉ាងខ្លាំងហើយជាពីសប្តាហ៍10ថ្ងៃ 밥을 진짜 못 ហើ 먹겠더라고. យខ្ញុំពិតជាមិនអាចហូបបាយបាន 이게 뭐 내가 밥을 못 먹을 리가 없는데 근데 밥을 못 먹는 정도가 아니고 물도 못 អ 마시겠어요. ញ្ចឹងវាមិនមែនជារឿងវិភាគខ្ញុំគឺថាហូបបាយបានតែវាបារម្ភដល់ថ្នាក់សម្រាប់តែញ៉ាំទឹកក៏មិនអាច 그것보다 더 힘든 게 있어요. ហើយវាមានការដែលកាន់តែពិបាកជាងហ្នឹងទៀត 와 숨을 못 쉬겠더라고. ហើយខ្ញុំទៅមិនអាចដកទៅហៅបា 근데 ន 지금 생각하면 너무 창피하지. អញ្ចឹងបើឥឡូវនេះគិតពីការហ្នឹងទៅមាន 근데 그게 저의 시간표예요. តែវាគឺជាការវិភាគមួយរបស់ខ្ញុំ 그러다가 이제 하나님 이제 은혜를 주신 거죠. ហើយបន្តមកទៀតក៏ខ្ញុំចាប់បានទៅគុណណា 뭐 전적인 하나님의 은혜죠. អញ្ចឹងវាជាប្រគុណមួយដែលគេថាដល់ដាច់ខាតដែលព្រះអង្គបានប្រទានមកតែ 해석이 됐어 해석이. អញ្ចឹងគឺខ្ញុំបានស្ម័គ្រវិភាគស្វែងយល់បានការ 내가 평생을 예수 그리스도 말하면서 전 세계를 다녔는데 이게 내가 뭐냐. អញ្ចឹងថាពេលគេថាមួយជីវិតរបស់ខ្ញុំដែលខ្ញុំបានលើស្គាល់លោកខ្ញុំនិយាយថាព្រះយេស៊ូវគឺជាព្រះគេក៏តែបើទាំងអស់នោះជាបែបទៅ 조금씩 해석이 អ 되더라고요. ញ្ចឹងទៅម្ដងទីបន្តិចដែលខ្ញុំមានការដែលវិភាគស្វែងយល់បាន 그래 이번 기회에 죽자. អញ្ចឹងនៅគេថាឱកាសនេះអញ្ចឹងស្លាប់ 그때부터 입맛이 돌아왔어. ពេលនោះហើយដែលគេថារសជាតិវាបានត្រឡប់មក 잠도 잘 자고. អញ្ចឹងទៅគេងក៏លក់ស្រួល 그래서 이제 그때는 집에 있으면 너무 힘든 거예요. អញ្ចឹងគេថាគេថានៅផ្ទះជាពិបាក 그래서 이제 아파트에 이제 벤치 여기저기 가서 이제 기도하기 អ 시작했어요. ញ្ចឹងទៅគេថានៅម្ដងខាត់អត្តមហ្នឹងក៏ទៅនេះទៅនោះអញ្ចឹងទៅអធិដ្ឋាន 그 근처에 산에 갔어요. ហើយនៅក្បែរនោះមានភ្នំទៅគេថានៅ 그리고 អធិដ្ឋាន 개울 물이 흐르는 시내가에 갔어요. ហើយក៏ទៅកន្លែងមានទឹកហូរជាមានមាត់ទឹកអញ្ចឹងទៅ 그래서 이제 바닷가도 갔어요. អញ្ចឹងក៏ទៅសមុទ្រ 거기서 이제 다른 기도 안 했어요. ហើយទៅកន្លែងទាំងអស់នោះក៏មិនមែនតែអធិដ្ឋានផ្សេង 이 ដែរ 하나님의 이유를 알게 해주십시오. គឺអធិដ្ឋានសូមឲ្យខ្ញុំបានស្គាល់អំពីហេតុផលរបស់ព្រះ 근데 너무 힘드니까 គឺ 이제 សារទៅបាក់ខ្លាំងពេលនោះ 그게 제가 기도 24를 시작한 하나님의 시간표예요. នោះជាការវិភាគមួយរបស់ព្រះដែលខ្ញុំបានចាប់ផ្ដើមអធិដ្ឋាន24ម៉ោង 예, 그때는 힘들어서 했어. នៅពេលនោះគឺមានការដែលធ្វើឲ្យលំបាកហើយ 근데 이제 힘든 게 이제 지나갔어요. ក៏ប៉ុន្តែពេលវេលាដែលលំបាកនោះវាកន្លងទៅ 조금씩 이제는 기도가 이제 좀 ហើយ 좋아지더라고요. ទៅការអធិដ្ឋាននោះម្ដងទីម្ដងតិចវាថាវាមានភាពស្រួល 그리고 기도하는 시간이 좀 행복해지기 អញ្ចឹងទៅ 시작했어요. ចាប់ផ្ដើមមានភាពមង្គលពេលវេលាដែលអធិដ្ឋាន 그리고 그나마 갖고 있었던 기도 제목마저도 없어져 버렸어. ហើយជាងនឹងទៀតចំណងជើងនៃការដែលធ្លាប់មានអធិដ្ឋានតែវាបាត់ទៅ 그걸 이제 3년 6개월 동안 អ 했어요. ញ្ចឹងនោះរយៈពេល3ឆ្នាំ6ខែដែលខ្ញុំធ្វើ 지금은 기도가 저의 본능처럼 됐어요. អញ្ចឹងឥឡូវនេះគេថាការអធិដ្ឋានបានខ្លាយទៅជាគេហៅថាវាគ្រាន់តែជាការដូចជាស្ដែង 그냥 나도 모르게 막 기도하고 막 하고 싶어져요. គឺថាវាជាប់នឹងខ្លួនខ្ញុំតែម្ដងនេះថាគាត់តែមានពេលវេលាទេថាចង់អធិដ្ឋាន 그러니까 차 타고 운전하고 가다가도 좀 좋은 산이 있으면은
차 세워놓고 또 산에 가 그냥. là trên lang tới khơi nhờ lại những bị thấp hơn oi chúng còn ở chọc là cái con tàu 다른 일 보러 가다가 갑자기 기도하고 싶어져 갖고 또 내가 기도하는 한적한 곳 찾아가요. anh tới ở bên đây ở trên lang ở một bên nhờ cái là thằng nghề mùi chẳng thấy có trong ăn thịt tham thấy có ở chọc một mùi play thấy có rộp lại ăn thịt tham 이런 영적인 배경이 쫙 깔리더라고요. chân bên tha sập đá thằng ai bị nhiên là bật đi ha vì bán cái là một cành thịt 진짜로 인간이 할 수 없는 일이 일어나더라고요. chân tới cứ bất chỉ miếng cái ca đây mình lúc mà ai phơi ban thì ai tụi anh cái ca lan mình 일단 교회가 이렇게 25시간 되네요. ở trên chỉ việc thắm cứ vì mình cái ca một khi trăm móng đại về ban phơi ca thì thà ca lan từ đó trong trình độ 교회 건축도 이렇게 해서 된다는 것을 우리 교회는 한 명도 빠짐없이 다 인정합니다. ở trên tới chúng ta thấy trong trong trường nông dân chúng ta tìm nhận có mình được lấy đặt xa cứ tụi tôi qua tụi on đời xa ca nên thấy để coi mình ca cao sang là ở kia trong trường nông dân 굉장한 만남들이 이루어지는 거예요. đây có nên ca để là chúng tôi chỉ chỉ ra đây ban chủ 한 7년 전쯤에 제가 우크라이나라는 나라 지금 전쟁하고 있는 우크라이나를 갔어요. chúng ta vì có thể mất nhiều bạn ở từ ở cái này cái tên là công ty này xong 거기서 어떤 사람을 만났어요. nơi tin nhiều bạn chủ mình đồng nét 근데 이 사람이 아프리카 가나 사람이야. chẳng còn cái chia cả ná 근데 이 사람이 아프리카 가나의 외교관으로서 우크라이나의 대사로 이제 와 있는 사람. còn bên Thái có chia cái hai là trên chỉ cần này Africa bên Thái còn bàn ở châu Mộc tám lần tu đó ở châu Mộc nơi Ukraine 근데 이 사람이 또 목사이기도 해. ở đây con bên đó con có chi cùng về lại 우크라이나에서 대사 영사 그거 이제 하면서 이 사람이 교회도 해요. ở trên tới ở con châu Mộc là Ukraine con có chia nhẹ từ thang ở tu trên này thấy con có bàn từ bên là các con chỉ đồng đấy 그리고 교회 사역을 하면서 주로 다민족 국가에 거기 와 있는 유학생들 사역을 하더라고요. ở trên tới con bàn cùng ra còn cái là ở nơi trong ở trong chỉ nông nâng đoàn phụ chuyên bờ tây chứ ở sau ấy đây màu riêng nơi bờ tây này 그리고 이 사람이 아프리카 가나 사람인데 가나 대통령하고 공부를 같이 했대. đây có cái chi cái khả năng cái thằng Africa này đấy ban lưới thang quan đó cứ lên chỉ môi nên cái thằng bên thiên nước ở đây nâng này 대통령이 자기 이제 친구죠. thì chúng tới ở thiên nước đấy chia một hệ quả 아프리카에 56개국이 있어요. đây bên thang Africa với mình ở học sở tây 거기 서밋들하고 다 연결이 돼 있어. đây qua đó sự tìm mình sai một ban tiện tùng với phụ niệm của pu là sắp mình 그래서 이제 이 사람을 한국으로 좀 이제 불러서 내가 훈련을 해야 되겠다. để chúng ta có vô thang ô phụ đề hay còn mình nó ở trong màu đấy đừng bây giờ thang thêm một bên còn 그래서 이제 그렇게 약속을 하고 이제 준비를 했어요. 그 사람도 준비를 đây 하고. chúng ta cùng mình cao để cái là phải nạp cho mình để là bây được cho thang một bên 그러다가 전쟁이 터진 거예요. ở đây nó nạp để tôi sẽ kể 전쟁이 터져갖고 우크라이나 수도가 거기 뭐 박살났거든요. hay chúng ta để sang tên cái đấy tôi sẽ kể nơi Ukraine hay tiếng thì cái đồng thái để từ đây nơi Ukraine có bị mình cái đấy 그래서 이 사람은 독일로 이제 피신을 가 있었어요. thì chúng ta có từ thang ở một bên chứ 그러다가 한 6년, 7년 만에 사진이 온 거예요. thì chúng ta ở một bên nam ở Kharkiv thì chúng ta có ban đầu 우크라이나 대통령 젤렌스키거든요. 젤렌스키하고 악수하는 사진을 보내왔어요. còn bằng hai lục thần bằng nhung cho nên cái những chia bên thiên đây là khang cả thang 그리고 Ukraine còn có hai lục thần nhung 그 우크라이나 그 대통령궁에서 가나의 장관들 또 우크라이나의 장관들 해갖고 여기서 이제 대통령하고 회담하는 장면도 이제 사진을 보내왔어요. thì chúng ta còn có ban nhau lục thần bằng nhung ông pi để thà cứ miền bộ nè cả thà bộ cát tu đất của để thà mình trời chẳng hạn để khang ở Ukraine rồi chia để khang cả na chẳng thì miền cả đây để chụp nè 그러면서 이제 제가 이제 그 얘기를 했죠. rồi mình tiếp theo ban gì 한국에 좀 올 수 있겠냐. 세계 선교대회 4월달에 있는데 này thà khách bốn từ miền về thà sản đặc ban ở Pakistan sắp sẵn ở Los Angeles cái này ai ở mau có thể cái bạn á 10일 동안 올 수 있대요. có đặt thà nhưng ai mau đọc này thôi 지금 현재 비자 수속 밟고 있습니다. 서류 다 보내놨어요. chúng ta cứ bây giờ này cứ công tác nào để đạt được tất cả 자랑하려고 하는 게 아니야. nhưng mình làm bay những giấy phép của mình làm bay uất ấy thì 이런 일이 수도 없이. như thà bên mình cả on nữa đây 전쟁 나왔고 나는 연락도 두절된 상태였었는데 cả lần trong cuối để sang tôi cũng kêu máu về đại ca tiếp tục thì 우리 교회에 그런 일 있는 사람들 되게 많아요. chẳng ở nước con truyền động bao nhiêu cứ miền Nhật đây 그거 얘기하자면 내가 2박 3일 동안 얘기해야 돼.
អញ្ចឹងបើសិនជា 쥐잡고. ទៅត្រូវនិយាយថាទៅនិយាយពីយក3ថ្ងៃប៉ុណ្ណោះ 그래서 나는 그냥 산에 가서 기도하는데 아프리카 탄자니아에서 일이 일어나. អញ្ចឹងនិយាយថាខ្ញុំគាត់តែទៅអធិដ្ឋាននៅទីក្រុងក៏តែវាមានការកាត់ឡើងនៅឯខាងខាងជំនាញ 러시아에서 막 일이 ហើយ 일어나고. ក៏មានការកាត់ឡើងនៅឯរុស្ស៊ី 저 인도 땅에서, ហើយនៅការថាទឹកដី 스리랑카에서. អញ្ចឹងនៅស្រីលង្កា 지금 우리 아까 여기 사역 보고 하는 거 보니까는 너무 ហើយ 감사하더라고요. នៅពេលដែលបាញ់មិញខ្ញុំបានមើលអំពីរបាយការណ៍អំពីការដែលផ្សាយដំណឹងល្អនៅទីនេះខ្ញុំមានការអរគុណមែន 여기는 돗자리만 있으면 여기 되는구나. អញ្ចឹងគាត់ថានៅទីនេះគាត់និយាយមានកតា 그래서 내가 어떤 때는 테니스 치면서 연결이 됐어 누가. ហើយអញ្ចឹងទៅគេថាមិនដល់ពេលដែលខ្ញុំលេងគេថា tennis អញ្ចឹងហើយក៏បានភ្ជាប់ 그래서 គ្នា 그걸 갖다가 제가 이름을 테니스 25. ហើយអញ្ចឹងទៅខ្ញុំក៏និយាយថាដាក់ឈ្មោះថាគេថា25ម៉ោង tennis 여기에서는 돗자리 25. តែបើនៅទីនេះវិញគឺ25ម៉ោងប៉ុន្តែ 돗자리가 보좌화 되는 거예요. អញ្ចឹងទៅប៉ុន្តែនឹងខ្លាយទៅជារេបឡាំង 요셉의 감옥이 보좌화 되는 거예요. អញ្ចឹងការដែលគាត់នៅក្នុងគុកនឹងហើយដែល 근데 요셉이 뭐 총리가 되려고 열심히 공무원 시험 준비한 거 아니잖아. មានគេថារេបឡាំងដែលដល់អញ្ចឹងគាត់យល់ថាគាត់មិនមែនទៅត្រៀមខិតខំរៀនសូត្រដើម្បីប្រឡងឲ្យចប់ខ្លាយជារដ្ឋមន្ត្រី 그럼 요셉은 뭐 했죠? យល់ថាគាត់បានធ្វើអ្វី 여호와께서 요셉과 함께 하심으로 요셉이 형통한 자가 돼요. 이거예요. យល់ថាគាត់បានធ្វើជាមនុស្សដែលចម្រើនឡើងជានិច្ចដោយព្រះយេហូវ៉ាទ្រង់គង់នៅជាមួយគាត់ 여호와께서 요셉과 함께 했다 이 말은요. 20자가 됐다는 거예요. 기도 20자 보험 20자가. ពេលដែលថាព្រះយេហូវ៉ាទ្រង់គង់នៅជាមួយនឹងយូសានោះមានន័យថាយូសាគាត់បាននៅនឹងអភ័យបុណ្យមកការអធិដ្ឋានភ័យបុណ្យមក 근데 형통이라고 하는 단어를 요셉한테 3번 쓰거든요. អញ្ចឹងគឺប្រាប់ឲ្យពេលដែលថាចម្រើនឡើងនោះគឺប្រាប់ឲ្យដល់មកកាន់យូសា 창세기 39장 40장에 3번을 딱 형통이라는 단어를 써. អញ្ចឹងនៅក្នុងលោកបាត់ជំនឿ39និង40គឺប្រាប់ពេលរីកចម្រើនឡើងហ្នឹងទៅកាន់យូសានោះ 그때가 언제인지 알아요? អញ្ចឹងនៅពេលហ្នឹងថាប្រាប់ពេលនឹងនៅពេលណាយើងដឹងហ្នឹង 노예 누명 감옥. 요때 딱 썼어. គឺពេលទាំង3នេះគឺប្រើនៅពេលដែលគាត់ខ្លាយជាទេសកលបានគេថាគេចាប់ប្រកាន់ហើយនឹងចាប់គុក 그 얘기는 노예 누명 감옥이 응답이라는 អ 거예요. ញ្ចឹងពេលមួយហ្នឹងគឺមានន័យថាការទៅជាទេសកលការដែលគេចាប់ប្រកាន់ការដែលគាត់ចាប់គុកហើយគឺជាការឆ្លើយ 문제가 아니라는 នោះ 거예요. គឺថាបញ្ហាហ្នឹងវាមិនជាបញ្ហា 근데 우리는 문제 해결해 달라고 기도해. តែពួកយើងវិញអាចថាដើម្បីដោះស្រាយបញ្ហា 응답 달라고 និ 기도해. យាយថាស្ទើរការឆ្លើយតប 응답 이미 줬는데 다른 응답 달래. ហើយទោះបីជាការឆ្លើយតបហ្នឹងបានប្រទេសមកក៏ដោយប៉ុន្តែ 여러분 여기 이제 조금씩 여러분들에게 이제 보여지게 될 겁니다. អញ្ចឹងនៅចំណុចទាំងហ្នឹងវានឹងអាចបង្ហាញម្ដងតិចឲ្យអ្នករកឃើញមកឃើញដែរ 25시가 영원으로. អញ្ចឹងមកការឆ្លើយតបថា25ម៉ោងហ្នឹងវានឹងទៅជាអស់កលចំណេះ 요게 우리의 작품이야. ហើយនេះគឺជាគេថាស្នាដៃសមិទ្ធផល 요게 세계복음화예요. ហើយនោះហើយគឺជាការដែលការសន្និអររបស់ 자 그러면 결론입니다. សេចក្តីសន្និដ្ឋាន 오늘 이제 제목이 영안이 열려져야 되고 하나님이 원하시는 기도를 해야 된다예요. អញ្ចឹងចំណងជើងដែលយើងនិយាយនេះហ្នឹងគឺត្រូវការបើកភ្នែកខាងឯព្រលឹងវិញ្ញាណហើយនឹងវាថាឲ្យយើងអធិដ្ឋានអ្វីដែលព្រះជាម្ចាស់ព្រះអង្គចង់បាន 문제가 딱 터져갖고 문제 해결해 달라고 하는 기도는요 행복하지가 អ 않아. ញ្ចឹងកាលណាតែបញ្ហាវាផ្ទុះឡើងហើយយើងវាថាមានចំណងជើងនៃការអធិដ្ឋានដើម្បីដោះស្រាយនៅបញ្ហាការថារបស់យើងអត់មានស្ពានមង្គលទេ 그냥 하나님 앞에 따지는 거예요. អញ្ចឹងនោះគឺជាការដែលយើងនិយាយរកដំគល់នៅចំពោះព្រះជាម្ចាស់ព្រះអង្គឯង 그 기도는 하나님을 협박하는 ហើយការ 기도예요. អធិដ្ឋាននេះគឺជាការអធិដ្ឋានគម្រាមដល់ព្រះជាម្ចាស់នោះ 하나님하고 이거 협상하는 그런 기도예요. អញ្ចឹងគាត់ជាការអធិដ្ឋានមួយដែលមានការដែលគេហៅថាទៅចរចាគ្នាជាមួយព្រះជាម្ចាស់ព្រះអង្គ 그래 이거는 대화가 아니란 말이에요. តែនោះវាមិនខ្លាយទៅជាការសន្ទនាឡើយ 이건 하나님하고 친근한 기도가 아니야. នឹងវាមិនមែនជាការអធិដ្ឋានមួយដែលវាមានការថាដូចថា 하나님하고 មួយស្និទ្ធស្នាលមួយព្រះអង្គ 데이트하는 기도가 វា 아니에요. មិនមែនជាការអធិដ្ឋានមួយដែលគេថា 나 혼자 떠드는 거야 អ 그냥. ញ្ចឹងនោះក៏ជាការដែលយើងនិយាយដំឡងម្នាក់ឯង 하나님의 뜻이고 하나님의 생각이고 관심이 없이 하는 거예요. អញ្ចឹងគឺជាការដែលយើងធ្វើការអធិដ្ឋានទៅដោយមិនមានចំណាប់អារម្មណ៍ទៅកាន់អ្វីដែលជាប្រហាតីខាងការរបស់ព្រះជាម្ចាស់សោះ 이미 이 기도가 여러분들에게 시작이 된 줄을 믿습니다. ហើយក៏ខ្ញុំជឿថាហើយការអធិដ្ឋាននេះគឺវាបានចាប់ផ្ដើមនៅចំពោះអ្នករាប់គ្នាហើយ 저는 지금 그 기도를 하고 있어요. ហើយខ្ញុំកំពុងតែអធិដ្ឋាន 그 기도를 어디서나 할 수 있습니다. ការអធិដ្ឋាននោះគឺអធិដ្ឋាននៅកន្លែងណាក៏បានដែរ 근데 어떤 때는 방해받지 않는 장소에 가서 하는 게 또 좋아요. តែពេលខ្លះយើងអាចទៅអធិដ្ឋាននៅទីកន្លែងមួយដែលវាអត់មានរំខានពីអ្នកណាក៏វាល្អ 공부하려면 도서관 가서 하는 게 제일 អញ្ចឹង 좋거든요. នៅពេលរៀនយើងរៀននៅគេថាបណ្ណាល័យវាល្អ 오늘은 집에서도 할 수 있다 이렇게 생각을 해요. ហើយយើងអាចគិតថាយ៉ាងនេះគឺអាចនៅ
thì khá thế khác nhưng mình cho các bạn 10번이면 10번 다 실패해. chẳng đọc đó và chơi đọc đó 일단 집에는 세 가지가 있어. chẳng chị bật thon là thằng đầu tiên á bơi chụp nọt để mình 텔레비와 냉장고와 침대. chẳng cứ mình cái thằng tôi được tốt mình thằng tôi sẽ có hành cái này 뭐 누가 뭐라 할 수는 없고 이러니까는. chẳng thằng mình là cái thầy và 그래서 기왕이면 도서관 가서 공부하는 게 좋아요. chẳng tất cả để riêng cả là riêng là mình là lấy vì là cái phần này 그래서 근데 늘 도서관 갈 필요는 없잖아요. còn một cái việc mình thay nhưng trời chẳng 그래서 예수님도 한적한 곳을 찾아가셨어요. là hồi đây cái pri sư với from xoay nhau cái này 아버지 야곱에게 약복강 기도가 필요했어. chẳng đôi thì giao công chẳng có trừ cái cả nơi cái này như cái thằng được từng nhập vào 아브라함은 마물의 상수리 숲에 가서 기도를 했어요. ở trong này Abraham biết còn anh thằng nơi cái thằng chết ở để làm chân mình mang về 바울은 3층 천이 체험되어지고 내가 몸 안에 있는지 몸 밖에 있는지 모를 정도로 깊이 기도에 몰입을 했어요. ở trong này mình thằng lúc Paul biết còn cứ anh thằng nơi đại rong châu chẳng chơi món đại miền Bắc bị sao cho chỉ mua nâng cái thằng thanh su đểไปcho nó đây một đăng ha khuôn quạt để nơi không khuôn nơi cái khuôn đấy 이사야도 깊은 기도 가운데 직접 보좌에 계신 주님을 만났어요. ở trong này mình thằng ai sai biết quạt ban anh thằng nhiều si chúng đâu cho chị ban chụp tôi chúng mình phải chụp chẳng được là 다니엘은 늘 예루살렘 향해서 창문 열어놓고 기도했어요. cho nên anh nhớ rất có tên để bao bông côอยู่bao quát chúng tôi cần Jerusalem hay anh thằng chị 그때 하나님의 천사를 보내갖고 다니엘에게 평안하라 평안하라 강건하라 강건하라. cho nên bên ngoài để phim cho ban chân để bên Arab không có mà can đàn nghe ban miền Tây thành cho miền Sam cho miền Sam cho miền Công Lang cho miền Lang 하나님이 천사를 통해서 직접 다니엘을 어루만지면서 그랬어요. chúng tôi cứ đi chúng ta ban cái thằng passport để cái người ta đây là cho đời cụ thể là không có 아예 미가엘 천사장을 보냈어요. chẳng cứ trong ban ở chạm nơi bị cá là chia tay với Arab trong này 그리고 앞으로 되어질 일을 다니엘한테 보여주셨어요. hay trước các bạn làm hàng chẳng hơn vì cái này đừng cắt lao được bên thằng một cái này là 사도 요한이 반모섬이라고 하는 데에 유배를 갔어요. chẳng trong này Việt Nam sao bị Johan mấy quan từ cái hai thằng 거기서 깊은 기도 가운데 요한 계시록을 쓴 거예요. còn đầu tiên là môi cái thằng nơi nơi không ban con ta tụng không bị bọt nè còn đầu tiên là như thế còn các bạn ăn hàng 그래서 저에게는 가장 중요하고도 행복한 시간이 내가 기도 속으로 들어가는 겁니다. đây chúng ta ở với đây sẵn khăn chúng ta còn hiện cồn vẫn cứ chỉ cả để cho chúng ta 그 죽음만큼 힘들었던 그 환란이 없었으면은 저는 옛날 방식 그대로 살아갔을 거예요. chúng ta bây giờ chỉ ở bên này cái này hai thằng bộ lục ba sơ để làm cho nó bởi vì lên việc cho ma tết nhưng ai nên được nói tại vì để luôn là tôi chẳng cả chỉ vật chẳng này 우리 선교사님을 시공을 초월해서 15년, 20년 만에 만난 거예요. chúng ta đây bên hai từ cái chúng từ hai cái ban chụp với kia rồi bên hai lông về lên bên hai hỏa cái nó đọc chi năng đọc chi năng 그래 선교사님도 언젠가는 허목사님하고 같이 살겠으면 좋겠다라는 마음이 있었대. 인사 치는 자한테 있었대. chẳng bên hai lúc bên trên đấy nhé còn chính lọc vì muốn lọc mình đúng chặt 10 tháng bờ mình cả là đúng còn cái chúng mình đúng biết thôi 여러분 기도 24가 되어지면은요 25시 일이 여기서 막 일어나. chẳng là những cái này cái dân anh thành có phải uống máu cao thái cái này có phải trăng máu vì bên cạnh là phải bàn này 그래서 여러분 기도 24, 복음 24가 되어지게 되시기를 바랍니다. cho nên không thành này đâu nên đừng ăn và nơi cái này đừng đang ở phải uống máu đã anh thành phải uống máu 25시와 영어는 저절로 따라와요. chẳng cái cầm phải trăng máu hay nâng ở coi cái sản phẩm ở coi trên này nhất bên nâng máu tam bên sai của bọn 이 기도의 비밀을 최고로 누리게 되시기를 바랍니다. chẳng lúc em này làm cái gì mà này đâu anh đi đây chúng mình được tại để than 우리 이 시간에 영안이라고 하는 기도 제목하고 그다음에 기도 24라고 하는 제목으로 우리 3, 4강을 우리가 살펴봤어요. chẳng mắm như ban cái bên chúng mình hơi vì vì cái các bạn này thành ai bị nhiên hay nâng cái thành bị luôn nào 영안이 열려져 갖고 해석을 잘해야 돼 진짜. chẳng dân tra các bạn này thành bị nhiên nâng ai ở vị thế bao nhiêu ở ban là on thằng 그 해석은 무조건 그리스도입니다. hay cả đại ở vị thế ở bao nhiêu ban nước cứ nên là tạm dịch 좀 더 이제 좀 추가한다면 그리스도와 하나님의 나라 요게 우리의 모든 것이 기준이 돼야 돼.
ហើយជាងទៅបើយើងនិយាយបន្ថែមបន្តិចទៀតគឺត្រូវតែឲ្យព្រះគ្រីស្ទហើយនឹងនគររបស់ព្រះម្ចាស់ត្រូវតែខ្លាចទៅជាគំនិតស្តង់ដាររបស់យើង 우리 합심으로 다 같이 ហើយ 기도하시겠습니다. យើងអធិដ្ឋានរួមគ្នា